ថ្មីប្លែកទំនើបនិងកាន់តែពិសេសពី Monster Open Touch Pro 100ហើយការមកដល់ថ្មីលើកនេះនៅតែរក្សាតម្លៃសមរម្យប៉ុន្តែមានលក្ខណៈប្លែកពី model មុនៗខ្លាំងមែនទែនទាំងរូបរាងនិង function ផ្សេងៗជាពិសេសយើងអាចស្ដាប់តន្ត្រីដោយការភ្ជាប់ Bluetooth ធម្មតាក៏បាន និងអាចដើរតួជា music player ដើម្បីចាក់ចម្រៀងដោយមិនចាំបាច់ប្រើទូរស័ព្ទឬក៏អ៊ីនធឺណិតក៏បានដែលវាដំណើរការជាមួយនឹង memory card ដែលយើងដាក់បន្ថែមពីខាងក្រៅពេលចូលមកដំបូងយើងត្រូវចុច touch screen ពីរដងដើម្បីបើករួចចូលមកកាន់មុខងារដែលយើងអាចផ្អាកឬផ្លាស់ប្ដូរបទចម្រៀងហើយយើងក៏អាចបន្ថែមឬក៏បន្ថយសំឡេងបានផងដែរមុខងារពិសេសមួយទៀតនោះគឺយើងអាចផ្លាស់ប្ដូរប្រភេទសំឡេងដូចជាប្រភេទសំឡេងបែប rock pop ឬក៏ប្រភេទសំឡេងផ្សេងទៀតហើយយើងក៏អាចបន្ថែមឬក៏បន្ថយពន្លឺតាមអ្វីដែលយើងចង់បានផងដែរមុខងារដែលអាចផ្លាស់ប្ដូរភាសាមុខងារ Find My Earphone ដោយគ្រាន់តែយើងចុច Start ដើម្បីឲ្យឮសំឡេងទៅកាន់កាសរបស់យើងមុខងារបង្ហាញភាគរយថ្មម៉ោងនិងកាលបរិច្ឆេទផ្សេងៗហើយយើងក៏អាចចូលទៅ customize ខ្លួនឯងបានផងដែរនិងចុងក្រោយគឺមុខងារដែលយើងអាចបញ្ជាថតទៅកាន់ទូរស័ព្ទដៃកាសមួយនេះគឺជាប្រភេទ Open Ear ដែលអនុញ្ញាតឲ្យយើងកម្សាន្តអារម្មណ៍ជាមួយនឹងបទចម្រៀងបណ្ដើរនិងនៅតែអាចស្ដាប់ឮសំឡេងមនុស្សជុំវិញខ្លួនល្អបំផុតសម្រាប់អ្នកដែលចូលចិត្តរត់ហាត់ប្រាណឬអ្នកធ្វើការក្នុង office ជាដើមវាមកជាមួយនឹងការ design រូបរាងងាយស្រួលពាក់ផ្ដល់នូវបទពិសោធន៍ដ៏ល្អបំផុតក្នុងការស្ដាប់តន្ត្រីរយៈពេលយូរវាបំពាក់ជាមួយនឹង speaker គុណភាពខ្ពស់មានស្ថិរភាពល្អបាសស្រែកបានធ្ងន់និងច្បាស់ល្អមិនបែករ៉ែជាពិសេសវាមាននូវមុខងារ ENC Noise Cancellation ដែលជួយទប់ស្កាត់សំឡេងរំខានពីខាងក្រៅកំឡុងពេល call ផងដែរ Bluetooth 5.4ជំនាន់ចុងក្រោយជាមួយថាមពលថ្មអាចប្រើប្រាស់បានជាង30ម៉ោងរាប់ទាំងប្រអប់កាសកាសនេះមានពីរពណ៌សម្រាប់ជ្រើសរើសគឺពណ៌សនិងពណ៌ខ្មៅ សរុបមកវិញប្រសិនមកបងចង់ចំណាយថវិកាតិចប៉ុន្តែទទួលបានលក្ខណៈពិសេសជាច្រើននៅក្នុងកាសតែមួយ Monster Open Touch Pro 100គឺជាជម្រើសដ៏ល្អបំផុត។ ចង់ដឹងកាន់តែច្បាស់សូម chat ចូល page ឥឡូវនេះ។